ទាំងអស់គ្នាអូខេតើឥឡូវយើងទៅជាទាំងអស់គ្នាថាតើអត្ថបទទី5នេះគេនិយាយពីអីបាទអញ្ចឹងតោះយើងទៀងហ៎现在网上购物变得越来越流行了ទីផ្សារអនឡាញបច្ចុប្បន្ននេះបាទប្រែប្រួលកាន់តែពេញនិយមឡើងហើយឬក៏ផ្លាស់ប្ដូរកាន់តែពេញនិយមឡើងហើយ年轻人有去喜欢在网上买东西vàមនុស្សវ័យជំទង់ឬក៏មនុស្សយុវវ័យបាទជាពិសេសនោះមនុស្សយុវវ័យបាទចូលចិត្តទិញរបស់របរទៅតាមអនឡាញ在网上几乎什么都可以买到នៅលើអនឡាញបាទស្ទើរតែអ្វីក៏អាចទិញបានដែរបាទ你可以上网买书买衣服买包还可以买家具买手机បាទអញ្ចឹងនៅលើអ៊ីនធឺណិតស្ទើរតែអ្វីក៏អាចទិញបានដែរអ្នកអាចទិញសៀវភៅតាមអនឡាញស្តុបអនឡាញយ៉ាងយើងបកក្រួយអ្នកអាចទិញសៀវភៅទិញសម្លៀកបំពាក់ទិញកាតាបឬក៏កាបូបចឹងណាហើយក៏អាចទិញគ្រឿងសង្ហារឹមទិញទូរស័ព្ទនៅលើអនឡាញបានផងដែរ网上购物បាទផ្សារអនឡាញឬក៏ទំនិញអនឡាញតាមអនឡាញបាទ能够受到人们喜爱បាទទំនិញនៅលើអនឡាញបាទអាចមានសមត្ថភាពបាទទទួលបានឲ្យអ្នកទាំងអស់គ្នាស្រឡាញ់ពេញចិត្តឬក៏ផ្សារអនឡាញបាទមានគ្រប់គ្រាន់ដើម្បីឲ្យអ្នកទាំងគ្នានោះទទួលបានរបស់ដែលស្រឡាញ់ពេញចិត្ត原因主要有两个បាទនៃហេតុផលចាំបាច់នោះគឺមានពីរ首先ជាដំបូង网上的东西很多ទំនិញនៅលើអនឡាញនេះគឺមានច្រើនខ្លាំងណាស់而且比去商店买便宜ហើយថែមទាំងទិញបានថោកជាងនៅផ្សារ这是吸引人们购买的主要原因នេះគឺជាចំណុចមួយដែលតាក់ទាញអ្នកទាំងអស់គ្នាឲ្យអឺសំដៅនេះគឺជាការតាក់ទាញអ្នកទាំងអស់គ្នាឲ្យអឺនេះគឺជាដើមហេតុបាទសំខាន់ដែលតាក់ទាញអ្នកទាំងអស់គ្នាឲ្យទិញបាទចំណុចមួយនេះគឺជាដើមហេតុដែលតាក់ទាញអ្នកទាំងអស់គ្នាឲ្យទិញទំនិញតាមអនឡាញហ្នឹងបាទ其次បន្ទាប់មក人们可以在任何时间上网购买自己喜欢的东西ហើយមនុស្សគ្រប់គ្នាក៏អាចទិញទំនិញតាមអនឡាញឬក៏របស់ដែលខ្លួនឯងចូលចិត្តហ្នឹងគ្រប់ពេលវេលាអូខេ买家卖សំដៅ卖家ហ្នឹងមកន័យថាអ្នកទិញណាអូខេ卖家可以把你买的东西寄到你办公室或者家里非常方便卖家ហ្នឹងអ្នកទិញណាចឹងអ្នកទិញសំទោសអ្នកទិញទៀតណាអ្នកលក់បាទម៉ាយទិញដល់ពេលម៉ាយលក់ណាចឹងម៉ាយចាអ្នកលក់បាទអាចបាទដឹកជញ្ជូនរបស់ឬក៏តំណែងដែលអ្នកបានទិញហ្នឹងយកទៅដល់ក្រុមហ៊ុន office បាទឬក៏ក្នុងផ្ទះរបស់អ្នកពិតជាមានភាពងាយស្រួលខ្លាំងណាស់បាទជីហ្នឹងបានន័យថាផ្ញើបាទឬក៏ដឹកបាទ